សួស្តីបងប្អូនទាំងអស់គ្នាបានមកដល់ស្រុកហើយនៅចំណាយខ្ញុំគឺខ្ញុំបានមកដល់ស្រុកហើយខ្ញុំចេញមកហ្នឹងតាំងពីថ្ងៃអាទិត្យទៅអ្នកអស់គ្នាថ្ងៃដែលខ្ញុំចេញមកហ្នឹងដោយសារជាថ្ងៃឈប់សម្រាកចុងបងប្អូនយើងគឺគាត់សម្រុកមកស្រុកកំណើតក្នុងថ្ងៃហ្នឹងទាំងអស់គ្នាហ្មងដោយបងប្អូនទាំងអស់គ្នាឃើញអញ្ចឹងគឺឡានម៉ូតូច្រើនខ្លាំងមែនតើជិះទៅពីត្រំពេញមកស្រុកកំណើតខ្ញុំនៅខាងសេចក្តាជិះឡើង2ម៉ោងជិះអត់ដល់អ្នកអស់គ្នាហើយក៏មានបងប្អូនខ្លះដែលគាត់ជាអ្នកនៅភ្នំពេញអញ្ចឹងក៏អត់មានស្រុកកំណើតមកដូចគេអញ្ចឹងទៅគាត់ប្រកាសជិះចេញទៅដើរលេងនៅតាមខេត្តអ្នកខ្លះក៏ចេញដើរលេងក្រៅប្រទេសអីចឹងទៅតែសម្រាប់អ្នកដែលមានសុខកំណើតគឺគាត់តែងតែមកលេងតាមម៉ាក់បងប្អូនទៅវត្តអីចឹងទៅសប្បាយម្យ៉ាងដែរហើយជីប៉ាខ្ញុំឃើញគេលក់សាវម៉ាវនៅតាមផ្លូវនោះក៏ចោះទៅទិញសាវម៉ាវមកឈរចាំអញ្ចឹងទៅខ្ញុំក៏លួចថតបានមកប្លង់អញ្ចឹងទៅមកលេងផ្ទះជុំគ្នាគ្មានអីទេបងប្អូនអើយមានតែទិញរបស់ញ៉ាំផ្លែឈើអីយកទៅផ្ទះហ្នឹងទុកញ៉ាំជុំគ្នាអញ្ចឹងណាហើយអនាគតគាត់ដែរអ្នកលក់ហ្នឹងឃើញគាត់ចតនៅគៀនផ្លូវហ្នឹងលក់បានឃើញប៉ាខ្ញុំចោះជួយទិញគាត់អញ្ចឹងទៅខ្ញុំសប្បាយចិត្តដែរយើងជួយទិញគ្នាអញ្ចឹងទៅទិញផ្លែឈើរួចហើយក៏បន្តតាទៅមុខទៀតហើយពេលហ្នឹងជីកដាថ្ងៃធំក្តៅចេះហ្មងបងប្អូនអើយមើលតាគៀនគៀនហ្នឹងទៅឃើញពលឺថ្ងៃខ្លាំងប៉ុណ្ណាតាមស្មានពេលហ្នឹងមិនក៏39 40អង្សាដែរក្តៅខ្លាំងដល់ថាជីក្នុងកង់បើយីខ្ញុំឡើងបែកញើសជោកចៀតផងអីផងនោះជីគ្នាច្រើនអវ៉ាន់ច្រើនហើយបងប្អូនទៅបានបានវត្តអីហើយបានទៅដល់វត្តណាខ្លះចាំជួយខមមិនប្រាប់ខ្ញុំនៅខាងក្រោមផងហើយសម្រាប់ខ្ញុំវិញគឺអត់មានទាន់ទៅបានមកវត្តទេមកដល់ផ្ទះបាន2ថ្ងៃហើយប៉ុន្តែអត់ទាន់បានទៅវត្តទេចាំទៅថ្ងៃភ្ជុំសរុបមកសម្រាប់បងប្អូនដែលអត់មានសុខកំណើតមកនឹងគេមានដំណើរកំសាន្តចាញ់ចដាលេងនៅណាខ្លះយើងចែកប្លែកគ្នាដឹងអញ្ចឹងណាហើយក៏ជូនពរបងប្អូនទាំងអស់គ្នាធ្វើដំណើរទៅទីចិត្តទីឆ្ងាយមានដំណើរកំសាន្តមិនថាក្នុងប្រទេសក្រៅប្រទេសទៅដល់កន្លែងណាក៏ដោយសូមឲ្យមានសុវត្ថិភាពទាំងអស់គ្នាហើយពេលដែលយើងធ្វើដំណើរយើងត្រូវគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាជៀសវាងមានគ្រោះថ្នាក់ផ្សេងៗដោយសារតែពេលបន់ទៀនអញ្ចឹងយើងក៏ដាគេក៏ដាអញ្ចឹងតាមផ្លូវគឺចរាចរណ៍មកមានញឹកអញ្ចឹងយើងត្រូវចេះបើកបរដោយមានការប្រុងប្រយ័ត្នយោគយល់អធិស្ឋានគ្នាទៅវិញទៅមកបងសិតតែបងប្អូនខ្មែរយើងទេហើយឥឡូវប៉ាខ្ញុំជីឃើញកន្លែងលក់ផ្លែឈើមកកន្លែងទៀតចុះទិញតាពាំងបៃជូមកមុខទៀតទៅអានេះលើថាបងខ្ញុំចង់ញ៉ាំផ្ញើទិញហ្នឹងទៅក៏ប៉ាចុះទិញទុកឲ្យអញ្ចឹងណាកំពុងកាន់ទូរស័ព្ទលួចថតប៉ាខ្ញុំពីអ្នកនេះជីមកចង់ឆាបទូរស័ព្ទខ្ញុំទៅខ្ញុំឡើងភ្ញាក់ពេលហ្នឹងស្មានតើយើងភ័យដែរយើងកំពុងកាន់ទូរស័ព្ទជាងឲ្យគេជីមកវបោះហើយដោយសារតែនៅផ្លូវខាងក្រៅហ្នឹងវាស្ទះខ្លាំងពេកជីអត់កើតអញ្ចឹងទៅក៏ប៉ាខ្ញុំចូលជីអាច្រកផ្លូវតូចតូចគេហៅផ្លូវក្នុងចូលជីផ្លូវក្នុងអញ្ចឹងទៅអត់សូវមានមនុស្សស្ងាត់ដូចបងប្អូនអស់គ្នាឃើញអញ្ចឹងខាងផ្លូវខាងក្នុងហ្នឹងមានអ្នកជីដែរតែជីមួយមួយអញ្ចឹងណាអញ្ចឹងទៅយើងវាជីបានលឿនជាងមុនហើយខ្ញុំនេះវិញអវ័នស្ពីងចំពោងដែរដោយសារតែខ្ញុំមកស្រុកហ្នឹងគឺខ្ញុំដាក់តុក្កតារបស់ខ្ញុំយកមកបោកម៉ាស៊ីននៅពេញហ្នឹងមានសើអោបអីទេតុក្កតាចោលប៉ុន្តែតែយើងទុកចោលមិនក៏វាមានហុយដីហើយអីទុំលើដែរអញ្ចឹងទៅឲ្យទៅពេលបានមកស្រុករៀងយូរថ្ងៃអញ្ចឹងគឺខ្ញុំយកមកបោកឯងហើយអវ័នវិញថតឲ្យមើលរីឡើងពេញក្នុងរបបមើលមកខ្ញុំបងប្អូនឡើងដូចយាយចាស់អញ្ចឹងសក់ហុយដីឡើងសស្គូផ្លូវស្ទះខ្លាំងអញ្ចឹងអាណត្តិអ្នកជីឡានេះបងប្អូនដោយសារតែត្រូវជីត្មងជួគ្នាតាមជួហើយមួយទៀតអត់អាចហូលទៅបានអញ្ចឹងណាសាតាឡានវាធំពេកខ្ញុំកង់3អ្នកជីម៉ូតូអីជាតែអាចហូលរហូតទៅបានឯងជាពិសេសអ្នកជីម៉ូតូជីម៉ូតូក្តៅណាស្មោះនឹងពុំពេញក្តៅហ្មងអញ្ចឹងជាតែហូលរហូតទៅឆាប់ដល់ផ្ទះណាហើយខ្ញុំស្ទះដែរតែយើងនៅក្នុងកង់3វាមិនសូវត្រូវក្តៅថ្ងៃគ្រាន់វាក្តៅស្អុះតិចឯសារអត់សូវបានជីទៅមុខអញ្ចឹងទៅវាហប់ព្រោះយើងបានជីទៅលឿនទៅវាត្រូវខ្យល់ត្រូវអីទៅមិនសូវបាច់ញើសហើយនិយាយពីផ្លែឈើបងប្អូនជាពលរដ្ឋយើងលក់តាមខ្នល់ច្រើនខ្លាំងមែនតើពេលយើងមានបុណ្យទានអញ្ចឹងលក់ដាច់អញ្ចឹងណាជីកាត់កន្លែងផ្លែឈើខ្ញុំមើលតែតរេនេះព្រោះខ្ញុំចូលចិត្តតរេនោះហើយកន្លែងនេះគេលក់លីហាឃើញលីហាអញ្ចឹងទៅថតឲ្យបងប្អូនមើលដែរអញ្ចឹងឥឡូវហ្នឹងជីមកដល់ចិត្តដល់គោលស្ពានភេតមេអីហើយកន្លែងហ្នឹងអ្នកដែលធ្លាប់ជីផ្លូវហ្នឹងដឹងហីឲ្យទៅពេលមានរវល់ម្ដងនិយាយពីថាស្ទះព្រោះផុតកន្លែងភេតមេហ្នឹងមិនលែងស្ទះនិយាយពិសេសគោលស្ពានហ្នឹងហ្មងសម្រាមច្រើនណាស់បងប្អូននៅកន្លែងគេលក់ផ្លែឈើហ្នឹងអាស
ំរាមហ្នឹងគេអត់មានធុងសំរាមអាធំមួយដាក់ចងហ្នឹងគេពេលជ្រាយឡើងពេញដីហ្នឹងហ្មងឥឡូវចិត្តឡើងដល់គោលស្ពានមែនតែនឯងនៅខាងមុខនឹងឯងប៉ាខ្ញុំបើកង់3ឡើងស្ពឹកដៃឯពេលហ្នឹងដោយសារស្ទះពេលជិះយូរមនុស្សច្រើនណាបងប្អូនអើយកាន់តែមកដល់គិស្ពានកាន់តែច្រើនដោយសារផ្លូវហ្នឹងបែកមានទៅខាងសៀមរាបក៏មានមកខាងខ្សាច់កដាក៏មានហើយទៅផ្លូវបានច្រើនតិចតែខ្ញុំអត់សូវស្គាល់អញ្ចឹងណាពេលអញ្ចឹងមនុស្សបុកមកផ្លូវហ្នឹងច្រើនហើយឡានកុងតឺន័រអាធំធំវិញនៅខាងលើស្ពានហ្នឹងស្ទះនិយាយពីស្ទះដល់កយមើលក្នុងវីដេអូហ្នឹងទៅដឹងឯងសិតតែឡានធំធំពេលអញ្ចឹងវាហត់ទៅស្ទះទៀតហើយឡានហ្នឹងគឺគេខាត់នៅម្ដុំសិនអត់ទាន់ឲ្យឡើងទៅឯដីសាតាប្រជាពលរដ្ឋយ៉ាងជីឡើងមកស្ពានច្រើនខ្លាចលោឡានធំធំហ្នឹងអកសើឬក៏ដាច់ប្រាំងអីចឹងទៅមានបញ្ហាដល់អ្នកជីនៅលើស្ពានហ្នឹងតាមពិតមានឡានធំមួយខូចទេបងប្អូនអញ្ចឹងបានស្ទះកន្លែងហ្នឹងខ្លាំងដងគាត់ថាមានមនុស្សច្រើនជីចឹងណាបានវាស្ទះពេលជីឡើងទៅដល់បែកកដាស្ពានឡានធំមួយខូចចឹងណាឃើញគេចុះរុញឡានដល់ពេលផុតពីហ្នឹងទៅអត់អីទេតលីស្រួលជីជីបានលឿនហើយដូចបងប្អូនឃើញចង់ខ្ញុំស្រូងពីចងាយទៅគឺឡើងទៅមៀបជួហ្មងឡានម៉ូតូហើយបាំងឡានបោះសនេះទៀតពេលចឹងទៅថតមើលអត់សូវឃើញជីទៅហើយទៅមៀបជួគ្នាមើលទៅឡើងដាច់កតុយភ្នែកហ្មងឡើងដល់ចុងស្ពានជីអង្កលបានតិចតិចនឹងទាំងគេទាំងយើងតតផុតកដាស្ពាននឹងបានលែងអីនេះឃើញឯងបងប្អូនគាត់ទៅជីផុតកន្លែងឡានខូចនឹងភ្លៀងផ្លូវវាថ្លឹងតលាយហើយនៅខាងមុខនឹងវងមូឯងបងប្អូនទៅដល់វងមូនឹងកន្លងមកជុំទៅបត់ឆ្វេងផ្លូវទៅខាងសក់ខ្ញុំឯហ្នឹងតែម្ដងហ្នឹងលឿនឯងឡើងស្ទះជីផ្លែតដល់ផ្ទះឯងមកដល់ផ្ទះភ្លៀងឆ្កែខ្ញុំមាន2យូរពីថារត់មកទទួលម្ចាស់វាខានឃើញខ្ញុំយូរព្រោះខ្ញុំអត់សូវមកលេងសក់គេយូរយូរមកម្ដងអញ្ចឹងណាវានឹកក៏ធងអោបដៃអោបជើងតែមកដល់ផ្ទះនិយាយពីអត់ខ្វះរបស់ញ៉ាំទេមានច្រើនមុខណាស់ម៉ាក់ខ្ញុំផ្ញើគេទិញនំមិញថងនំពីអីនឹងទុកឲ្យកូនញ៉ាំហើយទៅដោះកោសោះប៉ាំងបិជូអីចឹងទៅញ៉ាំខ្លួនឯងបានតិចតួចទេខ្ញុំសូវញ៉ាំអីតែពីច្រើនខ្ញុំឲ្យឆ្កែរបស់ខ្ញុំចឹងណាដោយសារតែយើងស្រឡាញ់វាខ្ញុំប៉ាំងហ្នឹងមកកណាត់ហ្នឹងវា2អ្នកហ្នឹងបេះបចុកម្នាក់បន្តិចម្នាក់បន្តិចម្នាក់បន្តិចញ៉ាំបានតែបន្តិចនឹងឯងចេះហើយចេះអីក៏វាចេះស៊ីដែរនំបន្លែអីហ្នឹងចេះស៊ីទាំងអស់បចុកទៅគឺចេះស៊ីទាំងអស់ហើយអាពណ៌ប្រផេះហ្នឹងកាមុនម៉ាក់ខ្ញុំថតឲ្យមើលទូចតញ៉េបហ្នឹងដល់ពេលខ្ញុំខានមកសក់យូរឡើងប៉ុណ្ណាណៃពេញចតុងបាត់ជាមួយខ្ញុំដាក់នំពីវាស៊ីបងប្អូនជាមួយវាចេះស៊ីអត់បេះបចុកវាទៅវាស៊ីទៀតអីក៏វាចេះស៊ីដែរនិយាយទៅបើនំសោមអីវាសូវចូលចិត្តស៊ីវាស៊ីវាខ្ជាក់ខ្ជាក់ចោលអញ្ចឹងណាតែបើរបៀបនំមានស្នូមានអីនំផ្អែមផ្អែមជាជៀនអីហ្នឹងវាចូលចិត្តណាស់ស៊ីមិនតន់វាទេស៊ីលឿនណាស់ហើយបើពណ៌ទឹកខូចនេះវិញអាការខ្ញុំធ្វើ vlog មកសក់តាំងពីលើកមុននោះទូចញ៉េបកូននិយាយទៅកូនឆ្កែហ្មងហ្នឹងដល់ពេលឥឡូវឡើងប៉ុណ្ណាណៃដែរនិយាយទៅធំធំអស់ហើយវាសັດវាធំលឿនហើយឲ្យនំវាស៊ីដាក់បាយឲ្យវាទៀតនិយាយពីតាមើលតាមសັດតែបងប្អូនបើសិនជាយើងស្រឡាញ់វាយើងបណិបណៈវាវាក៏បណិបណៈយើងដែរវាតាមយើងហ្មងឲ្យស្រឡាញ់ម្ចាស់ណាតែបើយើងអត់សូវឲ្យបាយវាស៊ីយើងលេងមួយវាយើងហៅអីអត់មកទេហៅមួយម៉ាត់អីគ្រាន់តែមើលមុខវាអត់តាមតែបើយើងដាក់បាយដាក់អីឲ្យស៊ីតាមយើងហ្មងហៅទៅមួយម៉ាត់មកមួយម៉ាត់មកវាឆ្លាតចឹងឆ្កែមើលវាចេះណាបងប្អូនពេលខ្ញុំឲ្យអីវាស៊ីវាអត់ស៊ីតបាក់ដូចឆ្កែហួតដងឆ្កែហួតដងឆ្កែទូទៅពេលដែលយើងទម្លាក់អីឲ្យវាស៊ីចឹងវាស៊ីវប់វប់វាលេបហ្មងតែនេះអត់ទេពេលខ្ញុំហុចអីវាស៊ីចឹងវាយកទៅកាន់នៅដៃនេះមនុស្សយើងចឹងណាហើយមិនវាស៊ីម្ដងតិចម្ដងតិចឡើងចេះហ្មងហើយអាទូចនេះវាចេះស៊ីនំហ្នឹងឯងប្រហែលជាផ្អែមហើយស្អិតស្អិតតបាក់ធំវាចូលចិត្តស៊ីអាពេលវាស៊ីចឹងទៅវាជាប់នំប៉ាំងនៅដៃវាដោយសារវាកាន់នោះពេលចឹងវាខំលិតដៃវាឆ្លាតមែនតើនេះម្ដាយឃើញឆ្កែណាយកទៅកាន់នំប៉ាំងដូចមនុស្សយើងចឹងសោះស៊ីនំប៉ាំងទូចប៉ុណ្ណឹងសោះមិនថាស៊ីទៅហ្មងឯងអាឡៃយកដៃជួយទាញស៊ីម្ដងមកកណាត់ដល់ពេលអាស្នូនំប៉ាំងហ្នឹងវាទន់នោះស្អិតជាប់ដៃវាហើយកន្លែងហ្នឹងខ្ញុំប្រាប់វាថាជាប់ដៃដល់ពេលវាស្អិតនោះវាដើរធ្វើអាលោះអាលោះដៃខ្ញុំអ្នកស្រឡាញ់សត្វទៅណាបងប្អូនឆ្កែឆ្មាសត្វផ្សេងផ្សេងក៏ដោយគាត់ថាសត្វដែលស្មោះត្រង់នឹងម្ចាស់គឺឆ្កែហ្នឹងឯងហើយឆ្មាក៏ចេះដែរពេលចឹងខ្ញុំស្រឡាញ់ខ្លាំងហើយណាគេដែរ
អត់ចូលចិត្តឆ្កែអត់ចូលចិត្តឆ្មាហើយធ្វើបាបពួកវាចេញឲ្យឆ្ងាយពីលោកីចេញឆ្ងាយពីជីវិតខ្ញុំចាគឺខ្ញុំអត់ចូលចិត្តណាគេធ្វើបាបសត្វទេសូម្បីតែនៅស្រុកគាត់ពេលខ្ញុំមកម្ដងម្ដងខ្ញុំឃើញណាគេវាយធ្វើបាបឆ្កែឆ្មាខ្ញុំគឺខ្ញុំស្ដីឲ្យមនុស្សនោះខ្ញុំវាយអ្នកនឹងហ្មងនិយាយមែនគឺខ្ញុំអត់ចូលចិត្តឲ្យណាគេធ្វើបាបសត្វចិញ្ចឹមរបស់ខ្ញុំទេសត្វឆ្កែហើយនៅសត្វឆ្មាគឺជាសត្វដែលស័ក្តិសមទទួលបានក្តីស្រឡាញ់ពីយើងដែលជាមនុស្សហើយនៅទទួលបានការមើលថែពីយើងវាស្រឡាញ់ម្ចាស់ហើយវាស្មោះត្រង់មកយើងណាវាការពារយើងគ្មានគិតពីជីវិតវាឆ្កែហើយមិនគួរណាមានអ្នកខ្លះអត់ចូលចិត្តគ្នាបើមិនចូលចិត្តទេកុំចំកុំនេះទេណាអត់ចូលចិត្តគ្នាហើយធ្វើបាបគ្នាអាខ្លះវាយគ្នាស៊ីទៀតខ្ញុំកោតហ្មងចិត្តមនុស្សខុសគ្នាអ្នកខ្លះចិត្តបនមានមេត្តាករុណាជាមួយសត្វអ្នកខ្លះមនុស្សចិត្តបាបធ្វើបាបទាំងសត្វធ្វើបាបទាំងអ្នកដទៃហើយវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេម្ដងថ្ងៃហ្នឹងគឺខ្ញុំបានទៅពីវត្តហើយគឺជាថ្ងៃភ្ជុំធំចុងក្រោយគេនឹងមកគឺទៅសរុបពីវត្តតែម្ដងអញ្ចឹងខ្ញុំសូមចែកបនកសលទាំងអស់ដែលខ្ញុំបានធ្វើហ្នឹងឲ្យបានទៅដល់បងប្អូនទាំងអស់គ្នាបានបនស្មើស្មើគ្នាឆាកជីវិតមនុស្សយើងគឺគ្មានអីក្រៅពីបនហ្នឹងទេដែលជួយយឹតយងបំភ្លឺផ្លូវយើងទៅថ្ងៃមុខអញ្ចឹងត្រូវធ្វើអំពើល្អទាំងអស់គ្នានេះប៉ាខ្ញុំជាមួយនឹងអ៊ំអ្នកចិត្តខាងពួកគាត់នាំគ្នាលេងអុកចាស់ចាស់អស់ហើយគ្មានអីក្រៅតែពីជុំគ្នាលេងអុកផឹកតែនិយាយគ្នាពីនេះពីនោះជាការកំសាន្តបបាត់ការអប់សុខតាមបែបមនុស្សចាស់អរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនា vlog របស់ខ្ញុំតាំងពីដើមមកបានមើលដល់ចប់ទីគឺកាន់តែល្អហើយបងប្អូនកុំភ្លេចជួយចុច subscribe មកកាន់ channel របស់ខ្ញុំផងហើយកុំភ្លេចដាក់សញ្ញាកណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីថ្មីនៅពេលដែលខ្ញុំបង្ហោះទៅមុនគេជួបគ្នាជាមួយខ្ញុំនៅ vlog ថ្មីថ្មីក្រោយក្រោយទៀតហើយខ្ញុំចិត្តមាន vlog ដើរលេងឆាប់ឆាប់នឹងហើយបងប្អូនកុំភ្លេចរងចាំមើលទាំងអស់គ្នាជួយ subscribe ខ្ញុំទៅគឺអត់ខាតទេដែលតបាមើល vlog ដើរលេងសុបាយសុបាយទៅកន្លែងស្អាតស្អាតទៀតជម្រាបលាបាយបាយបងប្អូនទាំងអស់គ្នា